សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយក្នុងវគ្គសិក្សាពីព្យញ្ជនៈពួកអអញ្ចឹងយើងបានសិក្សាមួយចំនួនមកហើយពីព្យញ្ជនៈពួកអផ្សំនឹងស្រៈពីវគ្គមុនយើងបានសិក្សាពីព្យញ្ជនៈពួកអហើយនឹងព្យញ្ជនៈពួកអមួយចំនួនអញ្ចឹងពេលនេះយើងមកសិក្សាពីព្យញ្ជនៈពួកអទៀតដែលនិយាយអំពីអសពវិញម្ដងយើងចង់ដឹងថាព្យញ្ជនៈព្យញ្ជនៈពួកអអសពវាមានសម្លេងវិញមិនពេលដែលផ្សំជាមួយនឹងស្រៈអញ្ចឹងយើងមកមើលទាំងអស់គ្នានេះគឺជាអសពអញ្ចឹងអសពជាជាអ្នកពួកអនេះជាអសពយើងបកបវាមកចូលសំជាមួយស្រៈចាដឹងថាវាបដូរសម្លេងមិនម៉េចបរស្រីាពីបរស្រីពីបរស្រីពីបរស្រឹពឹបរស្រឹពឹបរស្រឹពុបរស្រឹពូបរស្រួពួរបរស្រើពើបរស្រើពឿបរស្រអៀពីបរស្រអេពេបរស្រអេប៉េបរស្រអីប៉ៃបរស្រអូពូបរស្រអើពៅបរស្រអំពំបរស្រអំពំបរស្រអំពាំបរស្រះពាំបរស្រអូពុបរស្រអីពីបរស្រះពោះអញ្ចឹងនេះគឺជាការបញ្ចេញសម្លេងនៃការបកបព្យញ្ជនៈពួកអផ្សំស្រៈរបស់យើងឥឡូវយើងមកស្ដាប់ពីការអានវិញម្ដងបើពីពីពីពឹពឺពុពូពួពើពឿពីបេបេបៃបោបើពំពំពាំពះពុពីពោះអញ្ចឹងនេះគឺជាការសម្លេងនៃការអានអញ្ចឹងវិមុនយើងស្ដាប់នៃសម្លេងនៃការបកបតែមួយនេះគឺជាសម្លេងនៃការអានចិញ្ចៀពាក្យតែម្ដងចឹងនេះទាំងអស់នេះខ្ញុំចង់ប្រាប់ដល់បងប្អូននៅពាក្យដដែលដែរថាបើសិនជាបងប្អូនមិនចេះពីពាក្យទាំងនេះយើងក៏មិនអាចអានអសរឬក៏ជាអាចនិយាយថាជាអត្ថបទអសរសេរជាភាសាខ្មែរយើងហ្នឹងបើសិនជាបងប្អូនមិនចេះពីបន្តិចបន្តួចលក្ខណៈថាព្យញ្ជនៈផ្សំនេះទេគឺយើងមិនអាចអានព្យញ្ជនៈឬក៏ពាក្យបានច្រើនក៏ដែរចឹងយើងវគ្គក្រោយយើងនឹងជួបគ្នាទៀតពីការនិយាយពីព្យញ្ជនៈពួកអយើងនឹងបញ្ចប់នៅវគ្គក្រោយទៀតបាយបាយ